ួចអញកាប់ចាក់សម្លាប់មែនទេបងប្រុសប្លន់គំរាមកំហែងពូថើមានអាពូថើទៀតអត់មានការអ្វីដែលស្តៀងនឹងទាំងអស់ហ្នឹងនឹងលោកីតែធ្វើតាមលោកីអញ្ចឹងបងធ្វើតាមលោកីអត់លោកីគេបង្រៀនយើងចឹងបាទបងកាត់ង៉ែមកបង្រៀនអត់ចេះចេះមួយក្មេងៗនេះគឺដែលកាត់ញ៉ាមកណាអាវិញ្ញាណអាក្រក់វាមកហុកមកសម្រាប់លើក្មេងអត់ចេះលួចក៏វាចេះតែចេះលួចលួចបាទលួចស្អប់បែកគ្នាលួចគ្នាអានេះកូនអាសាតានវាចេញពុកមកគឺចេះចឹងមកយល់ទេអញ្ចឹងលើផែនដីនេះវាមានវិញ្ញាណអាក្រក់នឹងគ្រប់គ្រងលើផែនដីនេះវិញ្ញាណសាតានហ្នឹងបាទមួយទៀតនេះអ្នកគ្រូសូមអ្នកគ្រូនេះដល់រឿងស្រីស្រីនេះគឺជាច្បាប់របស់ព្រះសំខាន់ណាស់ពីព្រោះជំនឿសម័យហ្នឹងមានច្រើនបើខ្ញុំនិយាយទៅទាស់នឹងពុទ្ធនិកាយទាំងអស់បាទនេះព្រះអង្គហាមមិនឲ្យរឿងស្រីយករបស់បរិសុទ្ធទៅជ្រាយនឹងក៏ជាច្បាប់របស់ព្រះដែរមែនទេបងប្រុសអង្គនេះឯស្រីស្រីមិនត្រូវសម្លៀកពាក់បរិសុទ្ធស្លៀកពាក់ប្រដាប់បរិសុទ្ធឡើយឯបរិសុទ្ធក៏មិនត្រូវស្លៀកពាក់ប្រដាប់ស្រីដែរនឹងហាមអត់ដល់ពេលមានលោកគ្រូដែរលោកគ្រូសម័យឥឡូវគេស្លៀកខោចឹងស្រីស្រីស្រួលដើរស្រួលទៅនេះទៅនោះអានេះស្រួលក្នុងចិត្តឯងទៅទៅគេទៅប៉ុន្តែខ្ញុំធ្វើតាមច្បាប់របស់ព្រះមែនអត់ខ្ញុំធ្វើតាមព្រះអ្នកឯងធ្វើតាមបំណងចិត្តហើយធ្វើទៅខ្ញុំតែគាត់ខ្ញុំគាត់ប្រាប់ថាបាទបើអ្នកបាក់សាច់បាក់សាច់តែខ្ញុំធ្វើតាមព្រះអ្នកឯងធ្វើតាមបំណងចិត្តធ្វើទៅពួកអង្គមានទូថាកុំឲ្យតាមសម័យនេះឡើយបាទសម័យនេះទំនើបណានេះជាច្បាប់របស់ព្រះដែរតែយើងមិនឃើញរឿងសិទ្ធិរបស់យើងទេបាទតែនេះជាព្រះបន្ទូលពិតរបស់ព្រះតាមធម្មតាលោកនឹងបង្រៀនយើងនេះស្មោះតែអូលវិញតាមធម្មតាលោកនឹងបង្រៀនយើងទៀតវិញថាឯបរោះទុកសក់វែងវាអក្រក់ណាស់មើលបងប្រុសឯងទុកសក់វែងយូរទៅអក្រក់អត់តែបើស្ត្រីយើងទុកសក់វែងស្អាតណាស់មែនអត់បាទនេះជាច្បាប់របស់ព្រះតាំងដើមមកហ្នឹងហើយជាច្បាប់បាទហើយបើសិនខ្ញុំនេះស៊ីសម្ពុតឯងមកអត់បែកពុតឯងឲ្យបែកវាអត់ត្រូវទេវាមិនត្រូវក្នុងអំណរអត់ទេព្រះណាបាត់សក់វែងមកឯងណាទ្រង់អត្តទានមកសម្រាប់ទទួលសម្រាប់ទុកបាទមិនឲ្យកាត់សក់ចេញឲ្យកំណត់នេះគឺបានប៉ុន្តែមិនឲ្យកាត់សក់ជួយប្រុសទេវាអក្រក់មើលមួយស្រីកាត់ប្រុសមែនអត់បាទខ្ញុំសមហ្នឹងខ្ញុំទៅតាណាឃើញស្ត្រីម្នាក់កាត់សក់ឯគុណនោះបានប្រុសតែបានស្ត្រីវាច្រឡំចឹងហ្នឹងតែអារៈគេធ្វើអីផ្ទុយបាទដូចជាព្រះមួយទៀតនៅវិវរណៈអញស្គាល់ការឯងធ្វើនេះបងប្រុសមើលអញស្គាល់ការឯងធ្វើឯងធ្វើមិនត្រជាក់មិនក្តៅបងប្អូនទេណាជំនឿយើងស្ទើរស្ទើរចឹងជំនឿយើងបានបងប្អូនគុណហ្នឹងយើងក្តៅបងឯងស្ទាក់ត្រជាក់បងត្រជាក់ដែរដូច្នេះឯងមិនស្ទើរស្ទើរតែប៉ុណ្ណោះនេះប៉ុណ្ណោះណាគឺមិនមែនត្រជាក់ឲ្យអីទេឯងចង់ឯងបាននេះនោះអញនឹងជាឯងចេញតែព្រោះតែឯងទូមួយថាឯងមានស្ដំមានជំនឿអីត្រឹមត្រូវចឹងទៅបាទតែហ្នឹងនៅកនេះបងមានទូលថានេះឯងតែមាសដែលតម្រង់ចេញពីភ្លើងរបស់អញដើម្បីឲ្យបានធ្វើជាអ្នកមែនពិតមាសដែលតម្រង់ចេញពីភ្លើងអញ្ចឹងកន្លែងនេះយើងត្រូវធ្វើជាមាសដែលតម្រង់ចេញពីភ្លើងមានន័យថាយើងទៅទិញព្រះអង្គទិញព្រះទូលចេញដែលព្រះអង្គតម្រង់ចេញពីភ្លើងវាលំបាកមែនទេបងប្រុសព្រះអង្គត្រូវដុតលួតយើងដូចព្រះទូលមិនអញ្ចឹងទោះបីក្រលំបាកពីទលាចឹងព្រះអង្គដុតលួតយើងដុតឲ្យអាបន្តិចអាចតែថាមិនមែនជាមាសឲ្យវាចេញឲ្យអាចជាមាសសុទ្ធដើម្បីព្រះអង្គយកជាពលសុទ្ធឲ្យទៅព្រះបង្ហាញមែនទេបាននៅលាយស្ដីស្មោកនោះមិនអាចយកទៅបានទេយល់ទេបងប្រុសព្រះអង្គដុតឲ្យយើងបានទៀតទោះបីមានទឹកខ្វក់អីដែរណាព្រះអង្គសម្អាតយើងបាទអង្គសម្អាតយើងឲ្យបានស្អាតដើម្បីឲ្យឯងបានធ្វើជាអ្នកមានពិតណាហើយទិញទំនាញបំពាក់នេះពាក់សស្លៀកពាក់កុំឲ្យគេឃើញគេខ្មាស់របស់ឯងនៅអាក្រក់ឡើយព្រមទាំងយើងទិញឆ្នាំភ្នែកទៀតតែឯងមើលឃើញអញបន្ទោសឲ្យអញចាញ់សាតែខំក្រោមអញអង្គមួយទូថាអញបន្ទោសអស់ណាដែលអញចាញ់ចាតែអញស្រឡាញ់ដូច្នេះចូលមានចិត្តឧស្សាហ៍ឲ្យប្រេចិត្តចោលឯងអង្គឲ្យតែយើងប្រេចិត្តព្រះសង្ឃយើងអង្គឲ្យយើងប្រេចិត្តកាលណានៅមានជីវិតនៅពេលឱកាសអស់ជីវិតចប់តែនៅ មានដង្ហើមគឺនៅមានពេលព្រះចឹងយល់បងប្អូននៅមានពេលព្រះចឹងប៉ុន្តែពេលដែលយើងលឺព្រះបន្ទូលដល់ជាហើយយើងអត់ព្រះចឹងអានេះជារឿងមួយទៀតបាទជារឿងដែលយើងប្រឆាំងជាមួយព្រះបន្ទូលអង្គមានបន្ទូលថាកុំធ្វើឲ្យវិញ្ញាណនៃព្រះព្រួយបាទពេលដែលយើងលឺព្រះបន្ទូលចឹងហើយចាំយើងចូលដល់ជាតិយើងចាំយើងចេញទៅអាព្រះបន្ទូលទៅបាត់អស់អញ្ចឹងអង្គរៀនមួយទៀតថាមានក្របពូជប្រមាណក្របពូជពូជខ្លះចាក់លើដីដែលមានថ្មក្របពូជខ្លះលើផ្លូវក្របពូជទៀតចាក់លើបន្លាក្របពូជទៀតលើដីអអាលើផ្លូវបានលើព្រះបន្ទូលមកប្រាវទៅអានេះមកឆក់យកព្រះបន្ទូលទៅចាក់លើទៅបាត់ទៅអាហ្នឹងក្របពូជចាក់លើផ្លូវយល់ទេបងប្អូនបាទអាក្របពូជលើថ្មលាក់លើថ្មដែលមានដីលើថ្មតិចតិចហ្នឹងអាហ្នឹងអ្នកដែលទទួលហើយឆេវឡើងអូពិតប្រកបមែនហើយបាទតោះឡើងដល់ដល់ពេលអត់បានចាក់រឿងចាក់ទៅទទួលថ្មគាត់ពូជនឹងស្លាប់មួយទៀតលើបន្លាដល់លើបន្លាលឺព្រះទូលមកជឿដែរបើដល់ពេលខ្លាចខ្វល់មកទុកចិត្តបើខ្វល់មកសម្បត្តិគួរអញគិតអានោះអញផ្ទះជួលអញអូដីឡូអញអូវិឡាអញទុកចិត្តពូជមិនអាចទៅឡើងដោយបន្លាក្របចិត្តបន្លាគេខ្លាចខ្វល់ទៅស្មាត់ណាទុកក្របចិត្តក៏ស្មាត់ដែរចឹងអត់បានតែផលទេហើយអ្នកដែលចាក់ដីលើដីល្អពូជដែលចាក់លើដីល្អអត់មុតបាទអត់មុតតង់ថាអត់មុតពូជចាក់លើដីល្អអត់មុតអត់មុតស្អីក៏វិធានទៅបែបយ៉ាងអត់មុតតែនៅកោះឡើងតិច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 បាទហើយបង្កើតពូជបានខ្លះ30ខ្លះបាន60ខ្លះបាន100វាទៅតាមអំណោយគេយល់ទេបាទយើងចង់បានដីល្អយើងចង់បានលឺព្រះទូលហើយព្រះចិត្តមិនមែនលឺព្រះទូលហើយលឺវិជាខាងនេះចេញទៅជាខាងនេះបាទមួយទៀតមិនមែនយើងនិយាយដល់ខយូហាន5:39បានចែងថាមែនតែទុំមើលកពីស្មានថាបានជីវិតបើយើងអត់មើលកពីរាល់ថ្ងៃបាទកពីអ្នកណាក៏អានខ្ញុំក៏អានបាទតែពីខ្ញុំក៏អានកពីតែមូល68កម្មខ្ញុំអានបាទប៉ុន្តែយើងអានយើងមានតម្រិះចេះតាមរបៀបសាសនាចេះតាមរបៀបសាសនាអីទេសាសនាខ្ញុំនិយាយបាក់វងកញ្ចក់ទេសាសនាគឺនិកាយចាប់ពីកាតូលិកមកកាតូលិកមកនិកាយប្រូតេស្តង់ទាំងអស់គឺសាសនាទាំងអស់បាទក្នុងវិវត្តណានិយាយថាដល់ពេលដែលព្រះអង្គចាត់យើងមកមានសាសនាលើកទោសសាសនាហ្នឹងហើយបាទកាតូលិកនិងនិកាយទាំងអស់គឺសាសនាទាំងអស់ទេបាទដល់ពេលខ្ញុំនិយាយហ្នឹងមិនអាចដល់ភ្លឺទៅភ្ញាក់ហើយខ្ញុំនិយាយខុសអាហ្នឹងត្រូវពិចារណាព្រះពីព្រោះមិនស្ទង់មើលតែកាពីនឹងឲ្យដឹងទេបើគ្មានគេប្រាប់យើងយើងអត់ដឹងទេអ្នកណាប្រាប់យើងបើគាត់ជាអ្នកប្រាប់ឥឡូវខ្ញុំកំពុងតែជឿប្រាប់នេះពីព្រោះឧទាហរណ៍ពីក្នុងវិញខ្ញុំនៅស្រុកស្រែបើខ្ញុំមកវិញខ្ញុំអត់ស្គាល់ហើយខ្ញុំត្រូវការឲ្យគេជូនមែនអត់ចាប់ពីសម័យលោកបាត់មកហោរាបាត់មកព្រះអង្គជាអ្នកប្រាប់ឲ្យចាក់ហោរានេះឲ្យប្រាប់ប្រជាជនទាំងអស់ដល់ពេលសម័យផុតពីសម័យសញ្ញាចាស់ដល់ពេលសម័យព្រះសូទ្រង់យាងមកព្រះអង្គរើសសិស្ស12នាក់ដើម្បីឲ្យសិស្សនោះប្រាប់យល់ទេសិស្សមានអ្នកប្រាប់ទាំងអស់ដល់ពេលសម័យយើងនេះព្រះអង្គមានចាត់ហោរាម្នាក់ឲ្យមកប្រាប់ដែរប៉ុន្តែយើងអត់ស្គាល់ហោរាយើងអត់ដឹងហ្នឹងហើយយើងអត់ដឹងគេមកប្រាប់យើងឲ្យវិធីណាប៉ុន្តែព្រះមិនចង់ឲ្យយើងនិយាយទេព្រះអង្គឲ្យយើងដឹងប៉ុន្តែយើងខ្លាចបាត់ខ្សែទេចាំបានអង្គមានទូលថាចូលនៅនេះគោះអញនឹងបាត់បញ្ញាដល់គ្នាស្វែងរកនឹងមិនឃើញគោះទ្វារបងបាត់ឲ្យបែរនឹងពិតជាស្លាញ់ព្រះចង់ស្វែងរកស្អីពិតមែនគោះបាត់យល់ទេបាទហើយស្វែងរកមិនឃើញមួយទៀតនេះចូលដល់យើងបញ្ញត្តិច្បាប់របស់ព្រះព្រះស្រឡាញ់បើយើងថានេះមិនដឹងទេបើយើងថាស្រឡាញ់ព្រះយើងថាអូយើងស្រឡាញ់ព្រះអត់ព្រះប៉ុន្តែយើងអត់បងប្អូនយើងកុហកព្រះមែនទេបាទយើងកុហកព្រះសូម្បីតែបងប្អូនយើងនេះយើងមើលឃើញភ្នែករបស់យើងមិនចេះស្រឡាញ់គ្នាចុះក្នុងព្រះមើលឃើញយើងស្រឡាញ់តែអញ្ចឹងបានក្នុងព្រះទូលអង្គមានយល់ថាបើអ្នកណាថាខ្លួនស្រឡាញ់ព្រះតែស្អប់ដល់បងប្អូនវិញអ្នកនោះកុហកទេបងអ្នកនោះកុហកបើអ្នកណាដែលនេះមិនស្រឡាញ់ដល់បងប្អូនដែលមើលឃើញទៅហើយនោះធ្វើដូចម្ដេចឡើយឲ្យស្រឡាញ់ដល់ព្រះដែលមើលមិនឃើញទៅបាន ព្រះអង្គរៀបនេះជាច្បាប់បាទជាច្បាប់របស់អង្គហ្នឹងហើយព្រះមូលរបស់នេះមិនអាចគាត់ដឹងហើយញ៉ាំគាត់ដឹងហើយបាទចូលឲ្យនេះចូលសូមចូលឲ្យអ្នកចូលឲ្យដល់អ្នកដែរអ្នកមានសូមឲ្យកុំឲ្យគេចពីគេខ្ចីនេះគឺច្បាប់របស់ព្រះដែរឧទាហរណ៍ខ្ញុំខ្វះលុយខ្ញុំខ្ចីអ្នកគ្រូអ្នកគ្រូខ្ចី10000អ្នកគ្រូមានប៉ុន្តែគាត់គេចពីខ្ញុំព្រះទ្រង់តមកនេះតែធ្វើតាមព្រះមូលហើយមែនទេអ្នកគ្រូគេចព្រះអង្គមានទូលនេះចូលឲ្យអ្នកណាដែលសូមហើយកុំឲ្យគេចពីគេខ្ចីបាទខ្ញុំខ្វះលុយខ្ញុំទៅខ្ចីអូនប្រុស10000អូនឯងមានប៉ុន្តែគេពីខ្ញុំមិនឲ្យខ្ចីទេអានេះខុសបាទបើយើងត្រូវធ្វើតាមព្រះយើងត្រូវធ្វើតាមព្រះអានេះបើយើងធ្វើតាមខ្លួនឯងអានេះបំដងចិត្តខ្លួនឯងធ្វើអីទៅខ្ញុំមិនដឹងទេបាទនេះជារឿងពិតកុំឲ្យគេពីគេខ្ចីមួយទៀតកុំឲ្យធ្វើឲ្យព្រះវិញ្ញាណបរិសុទ្ធរួយនេះខ្ញុំនិយាយមកអញ្ចឹងហ្នឹងហើយកាលណាយើងធ្វើអីទុំតទៅលើមកកុំឲ្យយើងកុំឲ្យធ្វើឲ្យវិញ្ញាណរបស់ព្រះរួយថាយើងទៅលេខឲ្យទីផ្លូវចឹងអស់រួយមែនអត់បាទអញ្ចឹងបាទនេះកុំធ្វើឲ្យព្រះវិញ្ញាណបរិសុទ្ធនៃព្រះរួយទៅហាដីក្នុងដៅឆ្នាំដល់ដល់គ្នាទុកសម្រាប់តែប្រោះនោះឡើយកុំធ្វើឲ្យអង្គរួយគឺអង្គដៅយើងចំណាំទុកដុកដល់កែប្រោះនោះហ្នឹងហើយចូលក្នុងដកអស់ស្ដីជូលវិញតែអើហើយកំហឹងលោឡាជាប្រមាណគ្រប់យ៉ាងស្ដីអាក្រក់ចេញពីអ្នកដល់គ្នាទៅចូលមានចិត្តសប្បុរសពីគ្នាទៅវិញទៅមកព្រមទាំងមានចិត្តសេចក្ដីណាឲ្យគ្នាទៅវិញទៅមកដូចជាព្រះទ្រង់បានអត់ទោសដល់អ្នកគ្នាដោយព្រះគ្រីស្ទឃើញអត់អង្គស្រឡាញ់យើងអង្គមិនចង់ឲ្យយើងនេះទេចង់ឲ្យអស់ឲ្យបកអស់តែជូលវិញដែរហើយកំហឹងលោឡាជាប្រមាណ